ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតានីសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃពុធ៣រោចខែផល្គុនឆ្នាំវកអត្តសកពុទ្ធសករាជ២៥៦០ត្រូវនឹងថ្ងៃទី១៥ខែមិនិនាគ្រិស្តសករាជ២០១៧ ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានភ្លៀងលេលំនិងខ្យល់កន្ត្រាក់បានបោកបក់វាយប្រហារមកលើលំនៅឋានប្រជាពលរដ្ឋអស់ 30 ខ្នងនៅខេត្តប៉ៃលិននិងខេត្តបាត់ដំបងពលរដ្ឋមានចំនួនដីធ្លីនៅជ្រោយចង្វារោគអន្តរាគមន៍ពីលោកហ៊ុនសែនបន្ទាប់ពីសាលារាជធានីភ្នំពេញដាក់កំហិតឲ្យទទួលយកសំណងត្រឹម 10% បកកណ្ដាលអំណាចបានថែមថាវិការទៅឲ្យមន្ត្រីរបស់ខ្លួននៅថ្នាក់មូលដ្ឋានអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភិកទី40ចាស់សម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅនេតិស្វែងយល់ពីភាសាបាលីខ្មែរ ចាអលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានភ្លៀងលេលំនិងខ្យល់កន្ត្រាក់បានបោកបក់វាយប្រហារមកលើលំនៅឋានប្រជាពលរដ្ឋអស់ 30 ខ្នងនៅខេត្តប៉ៃលិននិងបាត់ដំបងលោកឈឹមគឹមត្រីរាយការណ៍ជូននៅព័ត៌មាននេះ ភ្លៀងលីឡំនឹងខ្យល់កន្ត្រាក់បានបោកបក់វាយប្រហារមកលើលំនៅឋានប្រជាពលរដ្ឋនៅខេត្តប៉ៃលិននិងខេត្តបាត់ដំបងបណ្ដាលឲ្យខូចខាតផ្ទះប្រមាណ 70 ខ្នងលោកអាចសម្អាតមេឃុំសាលាក្រៅស្រុកសាលាក្រៅបានប្រាប់ឲ្យដឹងនៅថ្ងៃម្សិលមិញថាកាលពីរសៀលថ្ងៃច័ន្ទមានភ្លៀងកក់ខែមួយមេធំធ្លាក់លីឡំនឹងខ្យល់កន្ត្រាក់បានគួយរបាំងដំបូលផ្ទះប្រជាពលរដ្ឋចំនួន 7 ខ្នងនិងខូចខាតសម្ភារៈមួយចំនួនប៉ុន្តែមិនបង្កគ្រោះថ្នាក់ដល់អាយុជីវិតប្រជាពលរដ្ឋណាម្នាក់ឡើយដោយឡែកនៅឯខេត្តបាត់ដំបងវិញក៏មានករណីគ្រោះធម្មជាតិស្រដៀងគ្នានេះដែរ កាលពីរសៀលថ្ងៃច័ន្ទនៅផ្ទះប្រជាពលរដ្ឋចំនួន20ខ្នងនៅក្នុងភូមិរកាបោះឃុំគំរៀងនិងភូមិផ្លូវ6ឃុំតាក្រៃស្រុកគំរៀងខេត្តបាត់ដំបងបានរងការខូចខាតក្នុងនោះផ្ទះចំនួន8ខ្នងបានដួលរលំខូចខាតទាំងស្រុងនិងស្លាកអាណាបកប្រជាជនកម្ពុជាចំនួន2ផ្ទះបានដួលរៀបដល់ដីផងដែរនេះបើតាមការអះអាងពីលោកគឹមបន្លុកអធិការនគរបាលស្រុកគំរៀងកាលពីម្សិលមិញ កិច្ចប្រឹងប្រែងដើមខែមករារហូតដល់ថ្ងៃអង្គារម្សិលមិញនេះមានករណីភ្លៀងលីឡំនិងខ្យល់កន្ត្រាក់បានកើតឡើងចំនួន 15 លើកនៅក្នុងខេត្តចំនួន 6 រួមមានខេត្តតាកែវបាត់ដំបងប៉ៃលិនឧដុង្គមានជ័យសៀមរាបនិងខេត្តបន្ទាយមានជ័យនិងបានបង្កឲ្យបុរសម្នាក់ស្លាប់និងពីរនាក់ផ្សេងទៀតរងរបួសនិងបានបង្កផលប៉ះពាល់ផ្ទះប្រជាពលរដ្ឋសរុប 172 ខ្នងក្នុងនោះ52ខ្នងខូចខាតទាំងស្រុងនិងខូចខាតអគារសាលារៀនចំនួន4អគារនេះបើយោងតាមលោកកៅវីមន្ត្រីអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយកាលពីម្សិលមិញលោកកៅវីបានអំពាវនាវដល់ប្រជាពលរដ្ឋទូទាំងប្រទេស ជាពិសេសប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ទំនាបកណ្ដាលនិងកំពុងរៀបឲ្យបង្កើនការប្រុងប្រយ័ត្នចំពោះបាតុភូតភ្លៀងកក់ខែនិងខ្យល់កន្ត្រាក់ព្រមទាំងកោរងទាំងបន្ថែមទៀតខណៈក្រសួងធនធានទឹកនិងអូតូនិយមបានព្យាករណ៍ថាបាតុភូតទាំងនេះនឹងកើតជាបន្តបន្ទាប់ចាប់ពីពាក់កណ្ដាលខែមីនានេះតទៅខ្ញុំឈឹមគឹមត្រីវិទ្យុខ្មែរប៉ុស្តិ៍ KPR ពលរដ្ឋមានចំនួនដីធ្លីនៅជ្រោយចង្វារោគអន្តរាគមន៍ពីលោកហ៊ុនសែនបន្ទាប់ពីសាលារាជធានីភ្នំពេញដាក់កំហិតឲ្យទទួលយកសំណងត្រឹម 10% លោកសុកសានជម្រាបជូននៅព័ត៌មាននេះពលរដ្ឋមានចំនួនដីធ្លីជាមួយក្រុមហ៊ុន OCIC
ក្នុងខណ្ឌជ្រោយចង្វារោគកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីឲ្យជួយដោះស្រាយចំនួនដីធ្លីបន្ទាប់ពីសាលារដ្ឋាភិបាលក្នុងខណ្ឌជ្រោយចង្វារោគកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីឲ្យជួយដោះស្រាយចំនួនដីធ្លីបន្ទាប់ពីសាលារដ្ឋាភិបាលក្នុងខណ្ឌជ្រោយចង្វារោគកិច្ចអន្តរាគមន៍ការណីសាលារដ្ឋាភិបាលប្រមូលផ្ដុំគ្នាដាក់ញត្តិនៅខុត្តកាល័យលោកនាយករដ្ឋមន្ត្រីដើម្បីឲ្យ
ដែលមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋក្នុងខេត្តចំនួន7លើកនៅក្នុងខេត្តចំនួន7សាលារាជធានីភ្នំពេញបានចេញលិខិតជាលើកទី2ដាក់កំហិតឲ្យប្រជាពលរដ្ឋជាម្ចាស់ដីទទួលបានសំណងដប់%នៃផ្ទៃដីកាន់កាប់ចំណាយសាលារាជធានីភ្នំពេញទទួលបាន50%និងក្រុមហ៊ុនទទួលបាន40%ដែលលោកថាដំណោះស្រាយនេះពលរដ្ឋមិនអាចទទួលយកបានឡើយ ពលរដ្ឋម្នាក់ទៀតអ្នកស្រីប៊ុតតាំងសេងឲ្យដឹងថាគ្រួសារអ្នកស្រីប៉ះពាល់ដីលំនៅឋានទាំងមូលដែលមានទំហំទៅទឹងដល់8ម៉ែត្របណ្ដោយ160ម៉ែត្រដោយថាគ្រួសារអ្នកស្រីបានមករស់នៅតំបន់នោះតាំងពីមុនសម័យពលពតមកម្លេះអ្នកស្រីបន្តថាបើសាលារាជធានីភ្នំពេញផ្ដល់ដំណោះស្រាយតាមគោលនយោបាយត្រឹមតែ10%នោះគឺអ្នកស្រីមិនព្រមទទួលយកឡើយហើយពួកគាត់នៅតែបន្តតវ៉ារហូតទទួលបានដំណោះស្រាយសមរម្យ គរំលឹកថាក្រុមពលរដ្ឋជាង100គ្រួសារមានចំនួនដី3ជាមួយក្រុមហ៊ុន OCIC តាំងពីឆ្នាំ2006ចាប់តាំងពីក្រុមហ៊ុននោះទទួលបានសិទ្ធិវិនិយោគធ្វើក្រុងរណបនៅខណ្ឌជ្រោយចង្វាពលរដ្ឋបានតវ៉ាតាំងពីពេលនោះរហូតមកដោយទាមទារឲ្យរដ្ឋាភិបាលឃ្វាលជាស្បែកខ្លាសម្រាប់ដីលំនៅឋាននិងដីស្រែចម្ការដោយសុំសំណងហាសិភាគរយនៃដីដែលខ្លួនកាន់កាប់ បញ្ហានេះត្រូវបានលោកស៊ីភិរមក្រុមការងារពិសេសសិលំនៅឋានដែលចោះតាមដានករណីនេះមានប្រសាសន៍ថាការដែលសាលារាជធានីភ្នំពេញដាក់កំហិតបង្ខំឲ្យពលរដ្ឋទទួលយកសំណងទាំងបង្ខំបែបនេះគឺជាការដោះស្រាយមិនមានដំណោះស្រាយភាពនិងមិនមានការទទួលខុសត្រូវចំពោះប្រជាពលរដ្ឋដែលកំពុងរងគ្រោះនោះឡើយលោកថារដ្ឋាភិបាលគួរតែដោះស្រាយបញ្ហានោះតាមយុទ្ធសាស្ត្រឈ្នះឈ្នះ ដោយធ្វើឲ្យមានការទទួលយកទាំងភាគីពលរដ្ឋទាំងរដ្ឋាភិបាលនិងក្រុមហ៊ុនខ្ញុំសុកសានវិទ្យុខ្មែរប៉ុស KPR រីកាពីភ្នំពេញ បកកណ្ណអំណាចបន្ថែមថាវិការទៅឲ្យមន្ត្រីរបស់ខ្លួននៅថ្នាក់មូលដ្ឋាន លោកពេជ្រវាសនារីកាជូនពរមីនី គណៈបកប្រជាជនកម្ពុជាបានសម្រេចផ្តល់ថវិកាដល់សមាជិករបស់ខ្លួននៅឯមូលដ្ឋានសម្រាប់ការចំណាយក្នុងពេលបោះឆ្នោតថ្នាក់ក្រោមជាតិនៅខែមិថុនាខាងមុខនេះតាមរយៈលិខិតរបស់ខត្តការឡៃគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាចុះការពីថ្ងៃទី11មិនិនាឆ្នាំ2007កន្លងទៅនេះបានឲ្យដឹងថាគណៈកម្មាធិការកណ្ដាលគណៈបកបានសម្រេចផ្តល់ថវិកាបន្ថែម3លានរៀល ក្នុងមួយឃុំសង្កាត់សម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2017មន្ត្រីនាំពាក្យនៃគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានឲ្យដឹងទៀតថាកាលពីមុនគណៈបកនេះបានផ្ដល់ថវិកាចំនួន10លានរៀលម្ដងហើយក្នុងមួយឃុំឬសង្កាត់តែដោយសារតាមតម្រូវការជាក់ស្ដែងគណៈបកក៏ទម្លាក់លុយបន្ថែម3លានរៀលទៀតលោកសុនជ័យនាយកប្រតិបត្តិនៃអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាមានប្រសាសន៍ថា អត់មានច្បាប់ណាចែងពីការចាយលុយរបស់គណៈបកនយោបាយទេគឺអាស្រ័យលើធនធានរៀងៗខ្លួនលោកបន្ថែមថាមិនមានការពាក់ព័ន្ធនឹងករណីភាពក្នុងការប្រើប្រាស់ថវិកាជាតិនោះឡើយកាលពីពេលបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2007គណៈបកប្រជាជនកម្ពុជាបានដណ្ដើមបានមេឃុំនិងចៅសង្កាត់ចំនួន 1,592 នាក់ គណៈដែលគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សបានកាន់កាប់ឃុំសង្កាត់ចំនួន 40 និងក្រុមប្រឹក្សាចំនួន 2,955 នាក់ ខ្ញុំពេជ្រវាសនាវិទ្យុខ្មែរប៉ KPR ភ្នំពេញ ស្ដាប់វិទ្យុខ្មែរប៉ លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗ ស្ដីពីទស្សនៈយុវជន សង្គម និងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដោយនាងខ្ញុំនាពេលនេះ សូមចាប់តែត្រឹមប៉ុណ្ណេះ
ចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណូណាភិទិសាសិបនៅពេលដែលយួនម្នាក់ឈ្មោះយ៉ាងមានហៅអាចារ្យមានលួចបន្លំដាក់ឈ្មោះជាខ្មែរកម្ពុជាក្រោមសឺនងុកមិញហើយផលបន្ថែមថាជាបងប្អូនរបស់សឺនងុកថាញ់តែខ្មែរនៅកម្ពុជាក្រោមស្ដាប់អាចារ្យមានច្បាស់ណាស់មនុស្សនេះមានដើមកំណើតជាយួនសុទ្ធដែលត្រូវវិនិច្ឆ័យចាត់តែងតាំងហើយបញ្ជូនឲ្យទៅបួសរៀននៅរាជធានីភ្នំពេញ
Khmer, Khom Rip Rực, Rip Pia, Tờ Tam Tùm Niêm Tùm Lót Nâng Pra Pi Ni Khmer, Nơi Chnà Môi Pó Pra Buôn Rồi Sài Sà Pram Pi, Giang Miến, Cô Trời Viện Mình, Có Hai Ở Chốt Tờ Campuchia Kram Vinh. Cô Vọt Sà Bông Chì Bô Cháu, Hai Có Chốt Bòm Rá, Pạc Cô Mình Nhi Hình Đu Chấn, Chì Pra Thiên Phnay Kháng Khmer, Nơi Campuchia Kram Chùm Non Nú, Việt Cống, Tài Tài Băng Cát, Bồn Sà Thị Rà Nã, Chì Rười Rười. Vì chắc chiên cùng nú, ai cù rụp sợi gồm mông dùn, đọc mình mà nẹ, chmua lê thị thính, kịa cơ cả nhà tiếng, đòi đã chấm nón chương thà, mật tập hiếp dùn khmai. Nơi cổ bị thị bồn xa thị rà nát, kê tài tài khớp rụp cùng nú chì nịch. Khai tổ lá, chnà mùi bó bàm bùn rồi xài xa bàm bí, Việt Minh, bằng cách cả nạ cà mạ cá xâm ngát, nâng bì xe mùi. Chỉ rơ rơ dụ vụ chốn, nâng dụ vẹn nơi rí dùn khmai, đài miền ái dụ cao một phạch nắm, đàm bầy bình chốn tờ Campuchia gần đào. Tại cõi mốc, vì bắt đầu phản cá, đòi riêng trong dụ vụ chốn nâng dụ vẹn nơi rí, đang nụ, ai tới phớ cà mạ sạc xá, nơi bê càng tờ bình. Trong nón tì mùi, miền bạch chốn trong nôn một phạch bạm buồn nẹ, phần này kháng dùn, miền dụ vụ chốn trong nôn một phạch mùi nẹ, phần này kháng khmai, miền dụ vụ chốn trong nôn bạm nẹ. Một nâng tránh đâm nà tờ bê cáng, bê khả chôn tàng nú, trời chô riêng xa là dô thí chôn mật chúm, đài bằng cát lá đòi Việt Minh, nơ phùm bấn, sọc tra cờ. Rồi dạ bê riêng khnông xa là ní, miền chùm nốt buôn khai cột, cư chạp đá ấm, nơ thangay tì mùi, khai đập mùi, chnà mùi bó bàm buôn rồi xa xa bàm bì. Chọc nơ thangay tì mập hẹp nằm bấy, khai bí, chnà mùi bó bàm buôn rồi xa xa bàm bì. Bà thiên thống, nơ khnông Mình sẵn chết chì dùn bầy nô cô, cụ bằng riêng miền bầy nẹ chì dùn Hà Nội. Cảm vị thí sạc xa chìa đâm bốn, cư vi nỉ dế chà đài ôi bè kê chôn tạng ngọt nú, skol cả rà nè kây rà bà bò rốt, ôi bàn chà bạc lò. Ú tì hó, bà dương chì khmai, dương trâu chê sờ lánh, nâng kà pìa vây đà chì khmai. Chì riêng rò bê, nơ môn bê bài bật, lưng yếc, bè kê chôn tạng ngọt, trâu chê xua nâng chê តើនរណាជាមិត្តយួនខ្មែរឡាវតើនរណាជាសត្រូវបារាំងនិងជប៉ុនលោកគ្រូសោតមេរៀនបន្តទៅទៀតថាដើម្បីនឹងកំទេចខ្មាំងបានយើងត្រូវមានបច្ចេកអ្នកដឹកនាំព្រោះហេតុនេះហើយបានជាអំហោដែលជាមនុស្សទី1សម្រាប់បង្កើតបកកុម្មុយនីហិណ្ឌូចិនអំហោមានបំណងតែមួយគត់គឺបង្រួបបង្រួមប្រជាជនទាំងបីនៃឧបទ្វីបឥណ្ឌូចិនឲ្យខ្លាយទៅជាជាតិតែមួយនិងអាចបានទៅជាកម្លាំងអមតៈដូច្នេះ ខ្មែរយួនឡាវត្រូវតែធ្វើពលីកម្មលះបងម៉ែឪបងប្អូនលះបងកិច្ចការឯកជនយើងត្រូវតែគិតជានិច្ចនៅប្រយោជន៍រួមរបស់បពាជាពិសេសយើងត្រូវឈប់ប្រកាន់ពូជសាសន៍គឺយើងត្រូវរៀបការប្តីប្រពន្ធជាមួយគ្នាចាប់ពីពេលនេះទៅចាប់ពីពេលឥឡូវនេះឪពុករួមរបស់យើងមានតែមួយគត់គឺអំហោ ដើម្បីសម្រេចនៅគម្រោងផែនការដ៏លោកលន់នេះយួនហាណូយដែលមានហូជីមិញជាមេដឹកនាំក៏ដាក់ទិសយ៉ាងរវីរវាមដោយក្រុងបញ្ជូនយុវជនខ្មែរចំនួន10,000នាក់មានប្រុស5,000នាក់ស្រី5,000នាក់និងយុវជនជាតិយួនចំនួន20,000នាក់ប្រុស10,000នាក់ស្រី10,000នាក់នាំយកទៅអប់រំនៅប៉េកាំងពេលវេលាទៅរៀនសូត្រនៅមិនទាន់ដល់កំណត់នៅឡើយទេតែនៅពេលនោះគេបញ្ជាក់ថា កាលណាបេក្ខជនទាំងប្រាំមឺនអ្នកនេះរៀនចេះចប់គេនឹងត្រូវវិលត្រឡប់មកឥណ្ឌូចិនវិញហើយចំពោះយួនហាណូយគេសន្និដ្ឋានជាមួយស្រេចតែហើយថាគឺពួកអស់នេះហើយដែលជាអនាគតអ្នកដឹកនាំបកកុម្មុយនីឥណ្ឌូចិនយ៉ាងខែងរែងដែលមានអំហូជាប្រធានរីឯរដ្ឋនីថ្មីគេបំរុងស្ថាបនាឡើងនៅត្រង់ភូមិចម្ពុះទាយុវជនខ្មែរនឹងឡាវត្រូវតែរៀបការជាមួយយុវជនជាតិយួនជាដាច់ខាត តាហាត់យ៉ាងដូចម្ដេចបានជាយួនហាណូយបង្ខំខ្មែរនឹងឡាវឲ្យរៀបការប្តីប្រពន្ធជាមួយសាសយួនគំនិតយួនហាណូយក្រឡេកក្រឡត់ជានិច្ចគេប្រៀបគំនិតពួកវាទៅនឹងមនុស្សដែលខំអង្អែលខ្នងគោដើម្បីយកមកបញ្ជូននឹមព្រោះពួកវាដឹងថាកូនដែលកើតមកពីឪពុកម្ដាយជាតិយួនវានឹងនិយាយភាសាយួនប្រកាន់ទំនៀមទម្លាប់ ផ្នត់គំនិតរបៀបយួនដូច្នេះជាស្វ័យប្រវត្តិអ្នកដែលកើតនៅដំណរក្រោយមុខតែនឹងខ្លាចទៅជាយួនយ៉ាងស្រួលមិនបាច់បង្ខំ
ចំពោះមតិសកលលោកប្រទេសខ្មែរឡាវនៅតែខ្មែរនៅតែឡាវតែនៅក្នុងប្រទេសសុទ្ធតែមានឈាមជ័រជាជាតិយួននិយាយភាសាយួនដោយសារខ្មែរនៅកម្ពុជាក្រោមយល់ឃើញបែបនេះហើយបានជាឪពុកម្ដាយតែងតែហាមកូនស្រីប្រុសមិនឲ្យរៀបការជាមួយយួនជាដាច់ខាតពេលនឹងទៀងរៀនចប់សាលានយោបាយជាន់ខ្ពស់ វិទ្យមិញប្ររព្ធធ្វើពិធីបញ្ចប់វគ្គសិក្សាវាបញ្ជាឲ្យមានសន្និដ្ឋានកថាបញ្ជាការរិទ្ធចំណងមិត្តភាពយួនខ្មែរជាភាសាទាំងពីរសាដែលមានកញ្ញាទៀងជាអ្នកតតែងនិងឡើងថ្លែងសន្និដ្ឋានកថាជាភាសាខ្មែរនៅពេលបញ្ចប់ពិធីបុណ្យបេក្ខជនគ្រប់គ្រប់រូបត្រូវឡើងលើវេទិការួចលើកដៃស្ដាំចង្អុលមេឃធ្វើជាសច្ចាប្រណិធានទី 1 ត្រូវពង្រឹងគោលជំហរកិច្ចប្រយោជន៍រួមបកទី 3 ត្រូវចេះលក្ខការអន្តបង្កទាំងអស់ដែលបានរៀនសូត្រចេះដឹងពីសាលានយោបាយនេះលុះចាប់ពិធីបញ្ចប់វគ្គសិក្សានេះហើយមានបើកអង្គប្រជុំមួយជាសម្ងាត់ភ្លាមដើម្បីផ្លាស់ឈ្មោះបេក្ខជនទាំងអស់ពេលនោះផាមវ៉ាន់ស៊ីវនៅទីនោះដែរមេគីងសម្ងាត់នឹងពិសេសនេះក្រោកឡើងប្រកាសដាក់ឈ្មោះនាងកញ្ញា គីមធីអ៊ុយជាប៉ាទៀងដែលប្រើចេញជាភាសាយួនមកថាទេវតាការបដូរឈ្មោះនេះយួនវៀតមិញតែងតែធ្វើជារៀងរហូតមកឧទាហរណ៍នៅឆ្នាំ 1953 សាឡុតសបានចូលបម្រើបកកុម្មុយនីអិនឌូចិនយ៉ាងមានឬអាចារ្យមានឬសឺនងុកមិញក៏ដូរឈ្មោះជាប៉ុលពត ដែលសកលលោកទាំងមូស្គាល់រួចហើយនៅពេលថ្មីៗនេះប៉ុលពតក៏ផ្លាស់ប្ដូរឈ្មោះទៅជាល្បត់រួចទៅហើយយើងនឹងតាមមើលតទៅទៀតថាបើល្បត់មិនទាន់ដល់ពេលគេសម្លាប់ទេឈ្មោះនេះនឹងច្បាស់ជាដូរទៅជាស្អីមួយទៀតជាមិនខាននៅយប់ថ្ងៃទី 28 ខែ 2 ឆ្នាំ 1948វៀតមិញរៀបចំពិធីជប់លៀងមួយដ៏អឡារិកដើម្បីជូនដំណើរបេក្ខជនទាំង 29 នាក់ទៅរៀននៅពេលកាំងជាលើកទី 1 ពេលទទួលភោជនីយហាមកដល់ផានយ៉ាងអ៊ីវយួនហាណូយអាយុ 25 ឆ្នាំជាគ្រូបង្វឹកសាលានយោបាយនេះចាប់ផ្ដើមធ្វើសំណួរដើម្បីបំភ្លឺនៅផែនការធំធំខ្លះនិងជាសម្ងាត់បំផុតយួនអៀងសួរតាប្រធានវ៉ាន់តេងថាដំណាក់ការជាដំបងរបស់បកកុម្មុយនីអិនឌូចិនដែលលំហូរបានបង្កើតហើយមកនេះគឺត្រូវកំទេចសក្តិភូមិនិងចក្រពត តែយើងត្រូវដោះស្រាយយ៉ាងដូចម្តេចចំពោះរាជាណាចក្រកម្ពុជានិងឡាវដែលមានស្ដេចគ្រប់គ្រងតាតេងក្រោកឈរឡើងញញឹមប្រងទាំងវែកញែកពន្យល់ថាបាក់ហ៊ូមានផែនការគ្រោងទុកជាស្រេចនេះជាការសម្ងាត់មួយដែលខ្ញុំទើបនឹងបានច្បាប់ពន្យល់អ្នកទាំងអស់នៅពេលនេះបាក់ហ៊ូគ្រូបង្កើតខ្មែរថ្មីឡាវថ្មីនាំយកទៅជំនួសខ្មែរនិងឡាវនៅស្រុកទាំងអស់អ្នកទាំង 29អ្នកនេះជាឧទាហរណ៍ស្រាប់គឺជាអនាគតមេដឹកនាំឥណ្ឌូចិនថ្មីម្យ៉ាងទៀតបាក់ហ៊ូមានចេតនាបញ្ជូនបុដោយឲ្យចូលទៅកាន់កម្ពុជាតាំងមូលដ្ឋានពីពេញព្រៃរួចហើយតាំងពីឆ្នាំ 1948មកម្លេះដោយយើងយកលេសថាជួយខ្មែរវេកំទេចដេញបារាំងឆ្លៀតឱកាសដ៏ល្អនេះបុដោយអាចមានពេលរៀនសូត្រឲ្យស្គាល់ភូមិសាស្ត្រនៃប្រទេសខ្មែរឲ្យបានគ្រប់ជ្រុងជ្រោយចំណែកឯភ្នាក់ងារចិត្តសាស្ត្រក៏ខំរៀនសូត្រស្គាល់ចរិតចិត្តគំនិត ជាពិសេសចំណុចខ្សោយរបស់ប្រជាជនខ្មែរបានយ៉ាងច្បាស់លាស់ប្រជាជនខ្មែរដែលនៅចុងកាត់មាត់ញោកអ្នកស្រែចំការដែលនៅឆ្ងាយដាច់ស្រយាលអ្នកព្រៃភ្នំជាពិសេសក្រុមចៅព្រៃនិងពួកទាំងអស់នោះហើយដែលជាអ្នករងគ្រោះដោយសារអំពើអយុត្តិធម៌បណ្ដាលមកពីការជិះជាន់របស់រាជការពុករលួយនិងនាម៉ឺនស៊ីសំណូក ការបើកភ្នាក់ងារចារកិច្ចរបស់យើងឲ្យដំណឹងប្រាប់ទីកន្លែងហើយយើងនឹងបញ្ជូនភ្នាក់ងារចិត្តសាស្ត្រទៅពន្យល់រំដោះយកពួកនោះមកភ្លាមគឺយើងត្រូវចូលទៅញុះញង់ដើម្បីអនុវត្តតាមខ្លួនឃ្លារបស់បាក់ហ៊ូបំបែកបំបាក់ដើម្បីគ្រប់គ្រងរួចហើយយើងនឹងឆ្លៀតបំពាក់នៅគោលជំហរលទ្ធិកុម្មុយនីស្តឥណ្ឌូចិនដែលស្អាតស្អំដែលយុត្តិធម៌ដែលខំរកសេរីភាពឲ្យប្រជាជនក្រីក្រដែលត្រូវគេមើលងាយ នៅតាមទីក្រុងយើងបានបញ្ជូនចារៈបុរសនិងចារៈនារីដែលមានការអប់រំយ៉ាងត្រឹមត្រូវម៉ត់ចត់មានតាំងពីដុកទ័រអង្គីញើអង្ត្រប្រេនឺអ្នករិទ្ធិការទីហ៊ានអ្នកលក់ដូរជាងជួសជុលឡានអ្នកប៉ះកង់និងអ្នកលក់ត្រីជាដើមចារៈបុរសនិងចារៈនារីទាំងនោះខំរៀនសូត្រឲ្យស្គាល់គ្រប់ចំណុចខ្សោយរបស់ប្រជាពលរដ្ឋខ្មែរនៅគ្រប់មជ្ឈដ្ឋានយើងត្រូវចេះអត់ធ្មត់ ឈានមួយជំហានម្ដងមួយជំហានម្ដងដោយប្រុងប្រយ័ត្នរងចាំឱកាសល្អសឹមយើងកំទេចតាមចំណុចខ្សោយទាំងឡាយនោះយើងត្រូវតែលក្ខការនេះឲ្យបានជិតជាដរាបសប្តាហ៍ថ្ងៃនេះ3ខែម្ដងមិត្តយើងរាយការណ៍មកបាក់ជាទៀងទាត់
លទ្ធផលបានជាទីកប់ចិត្តគឺគ្មានអ្វីគួរឲ្យព្រួយបារម្ភទេតែតែងបន្តទៅទៀតថាសត្រូវទី1របស់យើងគឺបារាំងដែលមានអាវុធដ៏ខ្លាំងក្លាតែបារាំងនាំអាវុធទាំងនោះមកឲ្យយើងការពារប្រទេសតែតើបុកដោយនៅតែមានលទ្ធភាពអាចកំទេចសត្រូវបានជារៀងរាល់ពេលដែលអាចធ្វើទៅបានបាក់យើងនៅតែសង្ឃឹមជានិច្ចថាអាចដណ្ដើមជ័យជំនះបាននៅថ្ងៃណាមួយខាងមុខជាមិនខាន ឥឡូវនេះយើងត្រូវតែលើកបង្កើតខ្មែរថ្មីឡាវថ្មីបណ្ដាបណ្ដានៅពេលដែលយើងអាចឈ្នះដេញកំចាត់បារាំងពីឥណ្ឌូចិនបានហើយបរិបស់យើងត្រូវបញ្ចូលនគរខ្មែរឡាវមកក្នុងបកគុម្មុយនីឥណ្ឌូចិនឲ្យបានទាន់ពេលដោយមិនបាច់ចំណាយទ័ពនិងអាវុធទេប៉ុន្តែយើងត្រូវប្រយ័ត្នចំពោះខ្មែរយើងត្រូវប្រើអាវុធចិត្តសាស្ត្រឲ្យខ្លាំង ព្រោះយើងមិនអាចយកជ័យជំនះដោយអាវុធទៅលើកងទ័ពខ្មែរបានទេពិតមែនតែប្រជាជនខ្មែរមានចរិតស្លូតបូតប៉ុន្តែបើធ្វើសង្គ្រាមខ្មែរមុខជាស្វិតស្វាញរឹងប៉ឹងធន់ទ្រាំនៅចំពោះមុខការអត់ឃ្លានអាកាសធាតុក្តៅត្រជាក់ភ្លៀងផ្គរនិងការលំបាកគ្រប់បែបយ៉ាងដូច្នេះយើងត្រូវអនុវត្តតាមខ្លួនឃ្លាសំខាន់ៗដែលយើងបានរៀនរួចមកហើយបំបែកបំបាក់ដើម្បីគ្រប់គ្រងមានបដិវត្តកើតឡើងទើបជឿនលឿន ត្រូវធ្វើឲ្យសង្ឃឹមរួចសឹមជួយឲ្យមានសង្ឃឹមឡើងវិញសម្រាប់មនុស្សសុចរិតប្រសាជាងទុកសត្រូវឲ្យនៅរស់ឆ្នះបានគ្រប់គ្រងចាញ់បានធ្វើជាសិទ្ធិពេលនោះយួនអៀលន់មាត់ថាដូចជាស្រួលពេកចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទៅតែបានស្ដាប់នាពេលនេះសូមស្លឹកទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអរលោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅនាទីស្វែងយល់ពីភាសាបាលីខ្មែរចាសសម្រាប់នាទីនេះសួរដេញដោលដល់លោកសុវណ្ណធីទៅកាន់លោកចាកៀងដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដូចតទៅខ្ញុំបាទសុវណ្ណធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់ន
ខ្មែរបង្ខំឲ្យខ្មែរធ្វើការហួសកម្លាំងប្រហារជីវិតគ្មានច្បាប់ទម
ជាជួយគ្នាលើការសម្លាប់គ្នាហើយរួមគ្នាក្រឡាញ់គ្នាចែកដីគ្នារួមនៅច
លោកចាកៀងសម្រាប់ការបកស្រាយពាក្យថាឆ្លៀនពៀនលោកចាកៀងមានសំណួរពីប្រិមិត្តចង់ដឹងថាថាតើម្ដាយដែលសម្លាប់ទារកខ្លួនឯងនៅក្នុងផ្ទៃដែលហៅថាបលូកូនអីចឹងហ្នឹងសកម្មភាពនេះយើងអាចហៅថាជាដេរឆានបានទេម្ដាយនោះបាទ ចាកគៀងសំណួរមួយទៀតតកតងទៅនឹងរុនទាំង16ដែលដាក់ធាតបុពការីជនឬក៏ដាក់ធាតមេតបឬក៏ចវៃខែតសម័យវិដើមហ្នឹងឥឡូវឧទាហរណ៍ថានៅប្រាសាទបាខែងចុះយើងឃើញមានថ្មដែលគេទម្លុះរុនទាំង16ហ្នឹងនៅគ្រប់តួប៉មនៃប្រាសាទបាខែងហើយព្រៃមិត្តចង់សួរថាតើក្នុងមួយរជ្ជកាល ដែលចវាយខែតនឹងបានស្លាប់ទៅអញ្ចឹងគេយកធាតនឹងយកមកដាក់នៅតាមរុនទាំង16នឹងចុះសម្រាប់រជ្ជកាលផ្សេងមួយទៀតដែលមានចវាយខែតលោកស្លាប់ធាតអញ្ចឹងថាតើគេចាក់យកធាតរបស់ចវាយខែតមុនចេញដាក់ថ្មីឬក៏យ៉ាងម៉េចដែរបាទបាននៅក្នុងប្រវត្តិសាស្ត្រនៃសាសនាបកោនេះកុំលោកពុទ្ធសាសនឹងព្រះអង្គចង់និយាយថាចវាយខែតចាស់ដែលបានរស់ នៅនឹងគឺត្រូវជួយជាគំនិតជាយោបល់ជួយជាកតិផ្សេងៗឬក៏កតិបញ្ញាផ្សេងៗហ្នឹងទៅដល់ចវាយខែថ្មីដែលបានឡើងដឹកនាំប្រទេសជាតិនោះបើដល់លុះស្លាប់ទៅក៏គេត្រូវយកធាតចវាយខែទាំងអស់ទាំងមុនទាំងក្រោយហ្នឹងក៏ដាក់នៅទីនោះដូចគ្នាឥឡូវចាំមើលខ្ញុំបញ្យល់នៅក្នុងរណ្ដៅ ទាំង16ដណ្ដៅហ្នឹងគឺគេបានបែងចែកមានដណ្ដៅធំជាងគេនៅកណ្ដាល16ទៀតអញ្ចឹងដល់6ហ្នឹងរណ្ដៅប៉ុនៗគ្នាហើយបានរណ្ដៅកណ្ដាលនេះគឺធំបាននៅទីហោថាឥឡូវរាជការចវាយខែហ្នឹងក្នុងប្រទេសខ្មែរទាំង4នគរហ្នឹងវាមានមរយ៨ខេត្តបាទតាំងពីដើមដូចខ្ញុំបានជម្រាបហើយនគរកណ្ដាលមាន38ខេត្តហើយនគរសមរភូមិមួយហ្នឹងមាន28ខេត្ត រកចូលគ្នាទៅប្រហែល8ខែអញ្ចឹងពេលដែលព្រះអង្គរាជការទី1ហ្នឹងក៏គាត់ទៅគេបានយកធានហ្នឹងទៅដាក់ហើយគេដាក់ហ្នឹងគេមិនឲ្យដាក់ពេញទេគេឲ្យដាក់ពេញទេណាបងប្អូនគេឲ្យហ្នឹងតាមលោកតាលោកមានពុទ្ធិកាហ្នឹងគេឲ្យដាក់តិចតិចតិចទេនៅក្នុងដៅតូចតូចហ្នឹងហើយខាងហ្នឹងត្រូវបានគេកាន់
លោកចាកៀងសំណួរមួយទៀតក្នុងសប្តាហ៍នេះព្រះយមិត្តយើងមានចម្ងល់តាក់ទងទៅនឹងព្រះនាងនិតិ២នឹងថាលោកក៏ជាព្រះនៃសត្វលោកដែរហើយព្រះកោនិគមនោក៏ជាព្រះនៃសត្វលោកដែរចុះហេតុអ្វីបានភិក្ខុច្រើនគេឃើញតែរូបចម្លាក់ព្រះកោនិគមនោឯរូបចម្លាក់រូបបដិមារបស់ព្រះនាងនិតិ២នឹងគេកម្រឃើញមានណាលោកចាកៀង Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
บ่าบ่าอกุลลูกจะเกียงสำหรับการบอกสายสนัวในขนมสับร้านนี่อันนี้โซมอันเชิญลูกจะเกียงบรรทอการบอกสายรูปจำละตามจริงจังประสาทองโกวัดบรรทอตัวเตี้ยบ่าบ่าแล้วเอื้อยำนั่งบรรทอไปเรื่องหาในโกลเจนั่งแล้วยืนเคยท่าประตูเชียนเปลี่ยนปีสมัยนั่งได้ยืนสันมาทักรอบบ้านที่จำนวนระบอกมาหนังจังมันเอาเข้มจังประเทศหาในเครือรูปจำละนั่ง ประเทศจำนวนยืงเนาะนะจังเปียนั่งยงกระจังยืนได้ถ้าจ่ายตามมาขมายืนนั่งกับมันจีกองตัวคลังประเทศและกรงสมัยนั้นไอ้กับมันเลือกตัวไปเชียนเปียนก็เกี่ยนั่งการเติมกำลังประคองเกี่ยนั่งเอาจ้องโจทย์เวียจำนวนระบอยืงลูกไอ้จังปัวประเทศจำนวนต่างอ้อ แต่ในครั้งรู้จำลาต่างอ้อนั้นเรียนประเทศคลังนั่งเกตรูดประเทศมาจำนวนตัวเตี้ยมาโดยจิตใจนั่งเรียนประเทศจำนวนอีกครั้งเกนั่งตัวเตี้ยยังในครั้งของยืนรอแตงบอประเทศนั่งเรียนประเทศจำนวนเฮาอีไอยืนนั่งตือไอชะบ้าประเทศเท่านั่งเอามาจำนวนยืนเตี้ยจังนวลเอาอีประเทศดอกเตี้ยดีได้ที่จำนวนประเทศเท่ามวยนั่งก็มาจำนวนยืนได้จังวิจำนวนปีจวนในครั้งไปเรื่องนั่ง จะเอาบองโฟนมือเอาบองโฟนมือนะดูจะชาดูวัดนั่งเคืองชาวยังได้เอาจากบางมวยยังไปหายเกล้าจังชาดเฟ้นเต้นนั่งก็ที่จำนวนอ่ะเต้นน้องมวยเดียบมาแบบเต้นนั่งมายืนรอเต้นเคืองมาเลยมาไปมวยเลื่อนเนาะมาบางตายืนรอผมมารอเต้นครัวนายเนี่ยชาดแบบเราเราคลองเต้ยืนก็มารอยืนรอแต่เต้จำนวนไอชาดแบบเลยกล่าวแม่จะบอกเต้จำนวนนั่งตัวเดียบ อันนั้นมันเคยมาโดนมาเผยมุ้ยแต่กลายนามเรียนขมายืนโดยเจริญลายตัวเรียนเรียนตีปีจังชาติต่างอ่อนในนู้ดตีปลาไปเรือมาเรียนนั้นยืนมาไอร้อแต่นายยืนรอเป็นเลยไปเลยมาลอยไปมุ้ยย่อยมาจังยืนก็ได้ยืนมือยืนมือรูปจำลายนาได้เรียนไปไอเก้าไอเรียนชาติประมาณจังยืนมองเรียนรอเต้รอเต้คือย่อยมาลอยมาเผยมุ้ยตัวเต้ให้มาจังเรียนตัวเต้คลานั้นยืนสู้ทำให้จมเคยแท้ ที่อัชชาเต้กิจยาชาตั้งมวยจำแนงประเทศน้องไอ้ก็ที่อ๋อโดยภูมิเมียจังเป็นเมียนประเทศประมาณจังเต้บุญดาวประเทศจำนวนเวียดจังเลยครั้งนั้นก็เคยแต่ภูมิเมียมวยเจ้ไอ้ประเทศจำนวนระบอบภูมิเมียนั่งเมียนชาตน้องไอ้เมียนว่าจำนวนดาวประเทศยังกิจได้ชาตดาวจังเต้ไปอังเลยนั่งเมียนประเทศจำนวนชาตเลยครั้งสมัยกาต้องไอ้ก็ที่จำนวนขมาได้ก็กิจได้ชาตตั้งแต่จังไงบางแสนนั่งเป็นเมียนบางจังไงนะ บองโฟนอ่ะแปลงไฟนั่งไปเมียนบังทาประเทศขมายนั่งเมียนประเทศจำนวนมารอมาไฟมวยประเทศห้าประเทศจำนวนมารอมาไฟมวยประเทศนั่งคือเกี่ยวกับแต่ประเทศทอมประเทศโตจำนวนเครียดนั่งประเทศในเรื่องวิวัฒนาการยังอ่ะต่อยืนมือไอ้บ้านไอ้ครองนั่งไอ้แข่งมุกไอ้แข่งมุกกี้บังอ้อในการเพื่อดำเนินการกองกำลังประจำโรงการนั้นคือเมียนประเทศภูมิเมียนุเจเนียนนอม เนี่ยนอมปัวบอร์เตอร์ออร์แมงเอาอีสัมปอนอเมตบอกมาจังขมายืนการที่ประเทศจักรพรรดินอบานเยอะภูมิยันนั่งเคยเจียสัมปอนอเมตมาบัตามเขยิมดังเอาเยอะคางปรุงมันสาสนานั่งบานเยอะประเทศเดียนั่งเคยเจียสัมปอนอเมตจังไอ้บานเคยในครองรูปจำลาเตียงคางจื้อเยี่ยมปีกาเพื่อสังเกตเรียมรูปเยี่ยมเนี่ยการปรุงมันสาสนานั่งเนี่ยการ แต่คนศาสนานั้นทางปรุงมันศาสนานั้นบานยืนกองตัวเป็นเตี้ยโจมาเพื่อสังเครียมจ้านั่งเรื่องมูจะลายเตี้ยมาบานยืนก็ต่อทางมุกนั่งก็เตี้ยต้องยืนเคยเมียนแล้วก็สยามมาแล้วก็สยามนั่งคือเจียโปรเตสส่งเจ้าเก่าบ่ยืนใจเตอร์ในครองระเบียงมาปฏิบัติปมบุญนั้งที่ปมบุญที่ดอกนั้นคือทางโปรเตสจันนั่งบานไว้สยามเฮ้ย บ้านไว้สยามนั่งเยอะเยอะนักเก่าเฮ้ยไอ้สยามนั่งก็บานโจมมาส่งเจ้าเก่าขมายนั่งจังสมัยนั่งอ่ะเรื่องพันวัดที่ดอกนั่งฟิล์มเลยเมียนประเทศเฮ้ยแล้วเขารู้จำนานนั่งมาคืนปลาขมายยืนอย่างใช่ไหม
miên rồi xây à xo đã thả cua cho cao thịt phong còn ta trời bàn cua chào ba thơm lọt sang xa nâng cả bàn tự đắt à xo bà lây nâng cháu thưa ở dưới các bạn cả lại nâng chẳng phụ giam nâng nông đồ viên phát bò tìm buôn tì tọp nâng lời miên tập tê hai mà bàn cha chân tì tập tê đã bọc luôn đòi chân đoàn ngay nâng chì nè quay tầm đám dơ tập tê đã bọc phụ giam nâng rồi hai con mà xong cho đâu cao nâng khmai dương đó bỏ bà tòa phì nâng tập tê tới bàn nâng nông nâng kì ọc bàn khơi nhà nó có dù nàng đi chẳng dù nâng là bị thai máu nó có đồ viên phản bò tí tóc ở toàn bàn châu mà to chung phụ thủy tế cứ miên bà tê nó bọc luôn bà tê nó bọc luôn nâng miên chung mùa thá dù nàng thả sắp hãy chân nâng có vài dơ ra bà chân bài mi vài dơ bà tê dù nàng nâng tới khả hài dương bài bác dù nàng nâng có chia đọc ca vài dơ chẳng phá nằm bây dơ đầy luôn nâng bà lấy nâng có bàn châu mà to dơ cam chia cơm dơ liêu hay chẳng mau tru tra mà cơ vật nào lần tới tiết anh nói nghe để không chẳng dây ta chỉ cà phất nói cái hai thằng cháu chuyên viên bà dương dây thì khai nó khai dương thà chuyên viên nó mình trời kê chẳng việc xa bà lấy nó miền này cho bà lo anh chẳng mình dương ai chẳng bà ấy ở đi châu mà chuyên viên rô bà riêng là bọn đây là bà anh nói ngọt trời kê dương trời chẳng nó không kìa rù rù phàm kì kìa à lời dương chạy kìa rù nơi tới mai đôi khi anh đang mang tới dừng công hai chuyện tiền chẳng khâu hai ai ban và to mau tới như vậy em phi chậm pa nắng cứ chia nó cơ chậm lo nó bọc mai hai miền tập hiệp cây cò chuyện kí hai mai không tập mai nắng có ao chậm pa xa nắng vai đồng vai chia làm cục phi nó ba chân miền cái hai cam đo tập hai chân tay đại điểm của ca tới dừng giờ làm cục phi nó mọc bẹ chiên ai con cầm mông nâng ba cái hai bẹt khoai bẹt mà chấm riêng ngay chân làm bay làm o không bị tim của cá nâng cứ có xe xo pi xem ai mà hà nó có nâng cái hàng cam bẹt chiên ba chân hàng bờ tê chấm pa nâng để dương hai chui à to lo ba chân chui nâng hai đời miền đam cầm na chia chia khmai bẹt làm na chia chui bẹt làm ba lắm các bạn luôn nơi không được cơ chấm pa xa nâng trời bạn chân dương nam nè dương hai duôn tập hai này cái tre tại vì Việt Nam nè châu mao liên tiền tình nam giờ được cơ chấm pa xa nâng thưa chia cái tê được bọc luôn tập hai này tới chấm này cái tê luôn và tập con nó cứ chân dương nam nó chân chân nó bàn vài giờ nó bị đam hai dương nam chẳng ai có trong còn dây đó thà chia chia tập trời chia thì chào nó từ luôn nơi nè cái đó tâm và co tại vì anh nào lúc ba bao cái tê kê à thưa ba chia xa là bỏ kê đôi sông ngày chẳng tạm trung tài nâng khơi cho to khơi cho mau thưa tập một mình nâng thì chia co rõ tham ai dương nâng sơ ban sọc ban tàn đi đi hai chia chia chào chia tập trời đại biên tăng phi cầm nè bao chẳng hai bàn chân đi một châu chấp à lấy mà rùa nơi lưu tất đầy khmai chơi để chọn cùng nông chọn à bia bà rìa nó chỉ mùi khmai ọt đăng thạp bà con này đây bà tê khmai nâng bà dương dây tới chia bà tê mùi đà căng rà phút xa phá hãy chơi đặc rôm tự tùa dơ nơi tất đầy là o áo dùn nâng châu mà rùa nơi bàn tay mân cua nà bà đăng côn khmai bố khmai miên chân mê ta gà rà nà thô áo y mau ru nơi chi chiếc xa chia ẩm bố chi bùi ba chê thật mau thưa tốc bốc mà nâng nhé khi em có mình vua đá khi em mình dây đi cái lô bọn con khám ai dương thạc khi em nâng bạc khan bú xa ấy có bần ta lấy nâng mau ru nơi khi nông tất đây khám ai hơi trời chê phá lạnh chứ ba tùm lo bộ quay ni bó khám ai phá lạnh chứ ba bó thạ phòng lô nhật bó khám ai chê thật bó co chú lô cam xâm lạp ba thưa tốc bốc mà nâng khám ai ta thưa đảm bây ấy tới vụ khám ai chia bật tê càng bà phốt sàng phá miền chất thò xa bà rõ sâu trọng áo chìm bà chạc tất bây anh bọn ai anh chơi châu màu thư bà khám ai chân ta bà chìa bà rõ khám ai nâng toàn bàn to su ca ru nơi ca tê ba là bà bà chọc hai ở rương mà thưa tốc bốc mà nâng khám ai nâng bà rõ nâng ai ngắm miền tây sọ tăng ai ru nơi lư tất bây khám ai thằng ó nâng bà tê nâng ai nha chia xa nè ai nâng ruộng nơi khá nông tật bây khám ai tê cho nè ai có chất khám ai mà lấy mạch mạnh cài mà chỉ khám ai đôi kia tới nâng á đẹp nhau mà dây tha khám ai cài nó pha cho thầm ai mà lòng tiết ba ai là lấy thằng ai ni miền sầm lúa ấy to tiết thế bộ rồi mà nó tí được ơ hãy lúc chơi kén chọc thầm bên đằng mà
បាទព្រះមនស្ដាប់សុខខ្មែរប៉ុស្តិ៍ទីមិត្រីនីតិស្វែងយល់ពីភាសាបាលីខ្មែរសប្តាហ៍ទី66បានមកដល់ទីចុងបញ្ចប់ហើយបាទខ្ញុំបាទសូមថ្លែងអរគុណដល់ការតាមដានស្ដាប់របស់ប្រិយមិត្តផងដែរអរគុណវិក្កាមរបស់យើងគឺលោកចៅកៀងជម្រាបលាលោកចៅកៀងបាទ
លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបបោប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ